គរសាក្រីក្ររមានកូនតូចលំទឹកស្លាប់បានទទួលអំណោយមរុសធោពីសបរសជនខេត្តកំពង់ឆ្នាំងលោកថោងចម្រើនប្រធាននតិសង្គមគ័យកំពង់ឆ្នាំងកាលពីប្រតិថ្ងៃទី9ធ្នូ2014 រំដំណើរដោយលោកស្រីចៅសង្កាត់ផ្សារឆ្នាំងបានចុះសាកស៊ូសុខទុក្ខនិងនាំយកគ្រឿងឧបភោគបរិភោគនិងថវិកាទៅជួយគ្រួសារកុមារាអាយុ3ឆ្នាំនៅនៅភូមិសំរោងសង្កាត់ផ្សារឆ្នាំងស្លាប់ដោយសារលងទឹកគណៈជីកទូកទៅតាមម្ដាយឬខចងយកមកលក់ចិញ្ចឹមជីវិតលោកស្រីភូនជនអេងចៅសង្កាត់ផ្សារឆ្នាំងបានដឹងថាកុមារាឈ្មោះសាំងសំណាងអាយុ3ឆ្នាំបានលងទឹកស្លាប់នៅវេលាម៉ោង5ទៀបភ្លឺថ្ងៃទី8ធ្នូ2000 14ຄະນະជីສຕຸກជាមួយម្ដាយឈ្មោះ હેન ລີນາអាយុ32ឆ្នាំតរិះខចងនៅចំណុចព្រែកតប៉ាំងគ្រួសារនេះក្រីក្រមករបរដាររិះខចងលក់ចំចាំងជីវិតឪពុកឈ្មោះសំរិនអាយុ32ឆ្នាំមានមុខរបរនេសាទត្រីប្តីប្រពន្ធនេះពុំមានផ្ទះទេសុំផ្ទះគេស្នាក់នៅមានកូន3នាក់កូនបងអាយុ8ឆ្នាំកូនទី2អាយុ5ឆ្នាំកូនទី3ជាជួនរងគ្រួសារអាយុ3ឆ្នាំ លោក ठा ងចំរើនប្រធានមន្ត្រីសង្គមគិច្ខេខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាអํานวยសប្បុរសជនដែលយកមកប្រគល់ជូនគ្រួសារកម្មការលងទឹកស្លាប់រួមមានថវិកា160000រៀលអង្គរ25គីឡូក្រាមទឹកត្រីមយូទឹកស៊ីអ៊ូមយូនិងមីមួយកេសអํานวยនេះបានមកពីការជួយឧបត្ថម្ភពីលោកសុកបញ្ញវុឌ្ឍអភិបាលរងខណ្ឌដូនពេញលោកជំទាវតង់នារីសមាជិកក្រុមប្រឹក្សាខេត្តនិងលោកជំទាវមួងរាម៉ារីទីប្រឹក្សាក្រសួងពលរដ្ឋ កសន្តិភាពសម្រាប់ក្រុមស្រុតវណ្ណៈ